រូវធ្វើហើយស្ថានភាពនេះគឺយើងបានធ្វើនៅក្នុងរយៈពេលជាងមួយឆ្នាំនេះដែលយើងមានលទ្ធផលល្អហើយជាពិសេសយើងបើកទីផ្សារថ្មីនៅក្នុងកសិផលរបស់យើងហើយខ្ញុំសូមគូសបញ្ជាក់ថារាជរដ្ឋាភិបាលតែងតែផ្តល់ការយកចិត្តទុកដាក់លើវិស័យស្រូវអង្ករដែលបានផ្តល់ការលើកទឹកចិត្តគ្រប់ប្រភេទដូចជាការលើកទឹកចិត្តផ្នែកពន្ធដារដែលខ្ញុំបាននិយាយរោងម៉ាស៊ីនកិនស្រូវនៅការដាំចៃអង្ករហើយទន្ទឹមនឹងនេះការនាំចូលបរិការកសិកម្មគ្រឿងចក្រសម្រាប់ដំណើរម៉ាស៊ីនកិនស្រូវត្រូវបានលើកលែងដោយពូនទឹកអង្ករជាបន្ទុកបរិវត្តរដ្ឋនៅតែបន្តយកចិត្តទុកដាក់លើការកាត់បន្ថយថ្លៃដើមផ្សេងផ្សេងទៀតគោលនយោបាយទាំងនេះបានជំរុញឲ្យវិស័យឯកជនជាពិសេសរោងម៉ាស៊ីនកិនស្រូវដែលមានលទ្ធភាពធ្វើទំនើបកម្មដោយបំពាក់នៅបច្ចេកវិទ្យាកិនស្រូវទំនើបចុងក្រោយដោយបណ្ដាប្រទេសជឿនលឿនទៀតនៅលើពិភពលោកក្នុងពេលបច្ចុប្បន្ននេះយើងមានរោងម៉ាស៊ីនកិនស្រូវខ្នាតមធ្យមនិងធំជាងចំនួន80រោងម៉ាស៊ីនដែលមានស្តង់ដារឲ្យអាចឆ្លើយតបទៅនឹងបទដ្ឋានអន្តរជាតិលើផ្នែកសុវត្ថិភាពចំណីអាហារដែលមានលទ្ធភាពសម្ងួតស្រូវ50ពាន់តោនស្រូវសើមគ្រប់មួយថ្ងៃព្រមទាំងមានលទ្ធភាពកិននិងផ្គត់ផ្គង់អង្ករនាំចេញបានជាង3លានតោនគ្រប់មួយឆ្នាំតានេះសុទ្ធសឹងជាលទ្ធផលនៃចក្ខុវិស័យដ៏វែងឆ្ងាយរបស់រដ្ឋាភិបាលសម្ដៅទៅលើភាពធន់និងនិរន្តរភាពលើវិស័យនេះទន្ទឹមនឹងការដាក់ចេញនូវគោលនយោបាយរបស់រដ្ឋាភិបាលយើងក៏បានចូលរួមមានការចូលរួមពីទីភ្នាក់ងារអភិវឌ្ឍន៍របស់ប្រទេសនានាជាក់ស្ដែងកម្មវិធីភាពជាដៃគូកម្ពុជាអូស្ត្រាលីសម្រាប់ការអភិវឌ្ឍសេដ្ឋកិច្ចប្រកបដោយភាពធន់ Cabret កម្មវិធីអភិវឌ្ឍ Feed the Future Harvest 3របស់ទីភ្នាក់ងារអភិវឌ្ឍអាមេរិកនិងកម្មវិធីជាមួយនឹងបណ្ដាប្រទេសដៃគូផ្សេងផ្សេងទៀតដែលសុទ្ធតែជាការរួមចំណែកយ៉ាងសំខាន់នៅក្នុងការជំរុញការអភិវឌ្ឍវិស័យកសិកម្មដែលផ្អែកលើគោលនយោបាយនិងយុទ្ធសាស្ត្រដែលរដ្ឋាភិបាលបានដាក់ចេញ